ពេលខ្លះម្នាក់ឯងចង់ញ៉ាំភីហ្សាវិញពីថាពិបាកចិត្តដែរហ្នឹងព្រោះឲ្យត្រូវកំងមួយឡើងធំមែនតើមកនៅឃើញថាចង់ញ៉ាំម្នាក់ឯងញ៉ាំអត់អស់ហ៎ប៉ុន្តែបានមកស្គាល់មកកន្លែងនេះហើយចង់ញ៉ាំម្នាក់ឯងនិយាយពីថាស៊ីផុយមកភីហ្សាដែលមានរូបរាងដូចចំណិតព្រះខែនេះសំខាន់ហ្នឹងគឺទឹកសោះដែលគេលាបនឹងវិញគឺគេធ្វើថ្មីថ្មីហ្មងនៅពេលដែលយើងកំងមិនគេដុតភីហ្សាឲ្យយើងដងធ្លាប់តែឃើញភីហ្សាហ្នឹងគឺគេមានលាបទៅជាប្រភេទទឹកពេញប៉ោះអីចឹងណាប៉ុន្តែនៅទីនេះទឹកសោះដែលគេលាបលើភីហ្សាហ្នឹងគឺមានច្រើនមុខច្រើនបែបទៅតាមប្រភេទភីហ្សានីមួយនីមួយតែដឹងវិញគឺមានរហូតដល់4រសជាតិដែលយើងអាចជ្រើសរើសបានទៅតាមចំណូលចិត្តរបស់យើងអញ្ចឹងណាភីហ្សាទី1នេះគឺរសជាតិ pepperoni ឬមួយក៏បងប្អូនទាំងគ្នាចង់ញ៉ាំជាមួយនឹង barbecue chicken នេះនឹងក៏មានដែរសំខាន់សាច់មាន់នឹងវិញគឺគាត់លីងថ្មីថ្មីនៅពេលដែលយើងកំងនឹងហ្មងមានតាំងពីភីហ្សា seafood cocktail សម្រាប់ដាក់នៅ topping នេះវិញគឺជាប្រភេទគ្រឿងសមុទ្រស្រស់ស្រស់តែម្ដងឬមួយក៏ចង់ញ៉ាំជាប្រភេទ Hawaii pizza ដែលមានតាំងពីសាច់ hamburger រួមជាមួយនឹងម្នាស់នៅក្នុងនឹងក៏បានដែរតម្លៃភីហ្សាវិញគឺធូរថ្លៃសមរម្យខ្លាំងមែនតើដែលមានតម្លៃចាប់ពី $5 5កាក់ឡើងទៅទេហើយចំពោះកន្លែងនេះខ្ញុំបានទៅថ្ងៃនេះនឹងគឺមានឈ្មោះថា Luna Prime ដែលសាខាខ្ញុំទៅនឹងនៅខេត្តនរោត្តមនឹងមកចូលទៅដល់ទីនេះភ្លាមម្ដងណាក៏ដោយនិយាយពីថាជាប់ចិត្តជាមួយនឹងការរៀបចំនៅក្នុងហាងនឹងតែម្ដងណាក៏ដែររំលងដែរជាមួយនឹងកន្លែងដែលគេចំថ្ងៃនឹងជន់ខាងលើនេះវិញនិយាយពីថាយើងអាចអង្គុយឈៀលឈៀលជាមួយនឹងការផឹកកាហ្វេឬមួយក៏ញ៉ាំអាហារពេលព្រឹកអាហារថ្ងៃត្រង់បែបឯកជនភាពអីហ្នឹងក៏បានដែរនេះអាចនិយាយបានថា perfect ហ្មងមិនថាការជប់ជុំបែបលក្ខណៈខ្នាតធំឬមួយក៏ការជប់ជុំរបៀបថា date ម្នាក់ពីរនាក់អីហ្នឹងទៅទីនេះគឺដឹងតែត្រូវម៉ាច់ម៉ាច់ហើយមកហូបអាហាររបស់គាត់វិញគឺមានច្រើនជម្រើសច្រើនបែបនិយាយពីថាមនុស្សរបស់គាត់គឺ update ថ្មីថ្មីរហូតហ្នឹងប៉ុន្តែថ្ងៃដែលខ្ញុំទៅនេះវិញគឺខ្ញុំចង់សាកខ្លាំងហ្មងជាមួយនឹង pizza ចំណិតលោកខែហ្នឹងនិយាយទៅដល់ចំណុចពិសេសនៃ pizza នៅទីនេះវិញទី1ហ្នឹងគឺតម្លៃរបស់គាត់ហ្នឹងគឺសមរម្យខ្លាំងមែនតើគឺមាន $5 5កាក់ឬមួយក៏$6ទៅតាមប្រភេទ pizza អីចឹងណាតែបើនិយាយទៅដល់ការចំអិនរបស់គាត់វិញគឺខ្ញុំចូលចិត្តខ្លាំងជាងគេហ្នឹងគឺគាត់ធ្វើថ្មីថ្មីភ្លាមភ្លាមនៅពេលដែលយើងកំងនឹងហ្មងនៅពេលដែលញ៉ាំមកនិយាយពីថាចាប់ជាតិគ្នាខ្លាំងមែនតើមិនថាទៅលើទឹកសោះដែលគាត់បានលាបទៅលើសាច់ pizza ជាមួយនឹងជម្រើស topping សាច់ហ្នឹងវិញគឺមានច្រើនជម្រើសឲ្យយើងត្រូវការតែម្ដងចង់ញ៉ាំជាប្រភេទ barbecue chicken ក៏មានមួយក៏ចង់ញ៉ាំជាប្រភេទ seafood cocktail អីក៏មានដែរនៅទីនេះគឺយើងអាចជ្រើសរើសបានរហូតដល់4រសជាតិហើយទៅ Luna Prime ម្ដងនិយាយពីថាមានអារម្មណ៍ថានៅទីនេះគឺ all in one ជូនហ្មងចង់ញ៉ាំជាមួយនឹងជម្រើសម្ហូបអាហារឬមួយក៏ជម្រើសភេសជ្ជៈបែបណាក៏គាត់មានដែរមែនហ្នឹងប៉ុន្តែគ្នាឲ្យទៅ Luna Prime ម្ដងគឺដែរមើលរំលងទេជាមួយនឹង Nitro Cold Brew របស់គាត់ហ្នឹងពីថានៅពេលដែលគេដាក់ឲ្យយើងភ្លាមញ៉ាំភ្លាមចេះមានអារម្មណ៍ថាក្លិនឈ្ងុយឡើងប្រហាពេញមាត់តែម្ដងហើយបើសិនជាបងប្អូនអ្នកគ្នានឹកឃើញថាអូអត់សូវចេះញ៉ាំកាហ្វេទេក៏យើងអាចទៅ Luna Prime បានដែរកែវនេះវិញគឺខ្ញុំបានសាកកំងជាមួយនឹង Passion Soda និយាយពីថារសជាតិរបស់គេឡើងមកអែមហ្មងញ៉ាំអមគ្នាជាមួយនឹងនំប៉័ងដែលគាត់ធ្វើការដុតថ្មីថ្មីជារៀងរាល់ថ្ងៃក៏យើងចង់ញ៉ាំជាមួយនឹងជម្រើសនំខេកហ្នឹងក៏មានដែរហើយសំខាន់ហ្នឹងបងប្អូនអ្នកគ្នាបាននិយាយពីទីតាំងរបស់គាត់វិញគឺងាយស្រួលរកខ្លាំងហ្មងដូចថា Luna Prime គឺស្ថិតនៅលើផ្លូវនរោត្តមហ្នឹងហ្មងអញ្ចឹងហើយសម្រាប់ទីតាំងបូករួមជាមួយនឹងលេខទូរស័ព្ទខ្ញុំនឹងដាក់បន្ថែមនៅក្នុង Caption ក្នុង Comment អរគុណបាយបាយ